បាទជំរាបសួរពុកម៉ែបងប្អូនអរគ្នាហើយដែរខ្ញុំបាទមានបញ្ញាមួយគឺជាប្រភេទបញ្ញាជ័យសង្គ្រាមបាទបុរាណលោកឲ្យឈ្មោះថាជាបច្ច័យសង្គ្រាមគឺជាបញ្ញាដែលពិសេសពិសេសនៅក្នុងលេខរៀងទី7ពីលេខ1ដល់លេខ7នោះគឺមានបញ្ញា7មុខបាទបញ្ញានោះមានបញ្ញាសីបញ្ញាអង្គរងបញ្ញា7ជូស្នោស្ដៅកត្រាំងខេតនិងកន្ទួតព្រៃបាទគឺជាប្រភេទបញ្ញាដែលពិសេសពិសេសហើយមួយផ្នែកដែលខ្ញុំបានកាន់ធ្វើការបង្ហាញនេះនេះគឺជាដុំកពុកខ្ញុំកាត់បំបែកមិញមិញដែរពាក្យព័ន្ធមួយបញ្ញាក្រងនេះដែរគឺជាបញ្ញាពិសេសមួយនៅក្នុងចំណោមបញ្ញាទាំង7ហើយមានមេឃដើមបញ្ញាធំតែខ្ញុំបាទពិបាកក្នុងការកាន់ដើម្បីធ្វើការបង្ហាញហើយនេះគឺផ្នែកនៃមេឃមកផ្នែកនៅខាងចុងខ្ញុំកាត់យកមកស្រួលកាន់បាទស្រួលកាន់ដើម្បីធ្វើការបង្ហាញឲ្យពុកម៉ែបងប្អូនបានឃើញហើយនឹងទស្សនាដល់គ្នាបាទនេះចំណុចនេះគឺជាបន្លាដើមអង្ក្រងដើមក្រងពុកម៉ែបានស្គាល់ហើយស្លឹកស្តៀងនឹងស្លឹកដើមបត្រាស្លឹកតូចតូចខ្លីខ្លីហើយស្តៀងដើមបត្រាបាទហើយផ្លែមួយហើយផ្លែក៏ស្តៀងនឹងផ្លែបត្រាដែរបាទតែផ្លែតូចតូចផ្លែប៉ិនប៉ិនមេដៃប៉ិនប៉ិនម្រាមណៃហើយគ្រាប់ធំហើយសាច់ស្ដើងសាច់តិចហើយគ្រាប់នៃដើមក្រងនោះក៏ជាថ្នាំជាឱសថច្រើនប្រភេទបាទហើយគ្រាប់នៃដើមក្រងគឺយើងយកធ្វើជាតែឈ្ងុយឆ្ងាញ់ពិសាហើយជួយព្យាបាលជំងឺយើងច្រើនប្រភេទគ្រាប់នៃក្រងនោះគឺយើងយកទៅកឡោចឲ្យបុកឲ្យម៉ត់ឬឲ្យឆុងធ្វើជាតែឈ្ងុយក្អូបឆ្ងាញ់ហើយមានអត្ថប្រយោជន៍ច្រើនបាទអត្ថប្រយោជន៍ច្រើននៅក្នុងបញ្ហាសុខភាពជួយដល់សុខភាពយើងច្រើនបាទហើយបញ្ញានេះដែរតាមបរមបុរាណបាទបរមបុរាណលោកចាស់ចងក្នុងការប្រើបញ្ញានេះគេហៅបញ្ញាខាងបញ្ជិះគ្រាប់បញ្ញាក្រងនេះបាទគឺខាងបញ្ជិះនៃគ្រាប់គឺគ្រឿងសត្រាវុធគ្រឿងយុទ្ធភ័ណ្ឌទាំងឡាយតែងតែបាញ់មិនត្រូវបាញ់មិនប៉ះបាញ់មិនក្បែរទេបាទនេះគឺបរមបុរាណលោកប្រើប្រាស់ហើយនឹងចងក្រងទុកមកដល់ក្មេងជំនាន់ក្រោយបាទហើយនេះខ្ញុំបាទក៏ធ្វើការបង្ហាញនេះគឺពាក់ព័ន្ធជាមួយបញ្ញាដើមក្រងនេះឯងបាទហើយបុរាណលោកតាច្រើនតែស្វែងរកបាទការខ្ញុំបាទនៅជំនាន់ក្មេងៗបាទតែងតែចាស់ចាស់គាត់ផ្ដាំបើចូលព្រៃចូលភ្នំណាបើឃើញនៅដើមក្រងបាទឲ្យពិនិត្យអសាពិនិត្យមើលពិនិត្យស្វែងរកនៅបញ្ញាទាំងអស់ដែលនៅតាមដើមក្រងបើសិនជាមានលោកមិនទាន់ឲ្យយកទេលោកឲ្យទៅប្រាប់គាត់បាទចាស់ចាស់បាទគាត់ឲ្យទៅប្រាប់គាត់ហើយចាំគាត់មកយកគាត់មានកិច្ចនឹងការធ្វើហើយនឹងការយកហើយបញ្ញានេះដែរខ្ញុំបាននេះមកគឺបានពីបឹងយ៉ាឡោមបាទបឹងយ៉ាឡោមនៅក្នុងព្រៃបឹងយ៉ាឡោមនេះឯងបាទបឹងយ៉ាឡោមទឹកដីខេត្តរតនគិរីហើយខ្ញុំបាននេះគឺជួបដោយចៃដន្យដែរចូលថតក៏ជួបហើយក៏បានកាត់មកក៏មិនបានធ្វើជាវីដេអូទេបាទไปកាត់ពីដើមមកបាទយំដល់ផ្ទះគាត់បានមានពុកម៉ែបងប្អូនមួយចំនួនគាត់ចង់ឲ្យខ្ញុំបានធ្វើបទបង្ហាញនិងបង្ហាញអំពីបញ្ញានៃដើមអង្គរងនេះហើយថ្ងៃនេះខ្ញុំទៅតែមានពេលបាទដើម្បីធ្វើតាមបង្ហាញហើយចំពោះនៃបញ្ញាអង្គរងនេះដែរគុណសម្បត្តិនៃបញ្ញាអង្គរងពុកម៉ែបងប្អូនបានដឹងហើយខ្ញុំបាទជម្រាបបាញ់មិញនេះគឺខាងពិជ័យសង្គ្រាមឈ្មោះនៃបញ្ញាគឺស្ដេចនៃបញ្ញាអង្គរងខាងបញ្ជិះនៃគ្រឿងស្ត្រាវុធផ្សេងផ្សេងយើងសាងជាតួអង្គព្រះណាបាទឆ្លាក់ជាតួអង្គព្រះបាទនេះយើងកាត់ក្នុងម្ដុំអីចឹងមក យកទៅឲ្យជាងគាត់ឆ្លាក់ជារូបព្រះអង្គផ្ចាញ់មាធ្វើជាព្រះអង្គផ្ចាញ់មាដើម្បីអឺធ្វើជាបន្តោងបាទធ្វើជាបន្តោងខ្សែកសម្រាប់ពុកម៉ែបងប្អូនធ្វើជាបន្តោងឲ្យពាក់ជាប់នឹងខ្លួនបាទហើយចំណុចពិសេសពិសេសនៃក្រងនេះมันមានច្រើនទេបាទពាក់ព័ន្ធមួយបញ្ញានេះគឺមានតែមុខនេះឯងគឺផ្នែកខាងជ័យសង្គ្រាមនេះឯងគឺខាងបជានៃគ្រឿងប្រាវុធផ្សេងផ្សេងហើយផ្នែកនៃបញ្ញាក្រងនេះគឺជាឈ្មោះមួយនៃបញ្ញាដែលពិសេសពាក់ព័ន្ធការគ្រប់គ្រងគេទាំងឡាយបាទអញ្ចឹងហើយចាស់ចាស់បុរាណលោកឲ្យប្រើទីមួយយើងប្រើបញ្ញាក្រងនេះគឺជាបញ្ញាដែលគ្រប់គ្រងលើនៃវត្ថុទាំងឡាយទាំងពួងម្លោះហើយលោកតែងតែឲ្យតម្លៃលើបញ្ញានេះច្រើនបើសិនជាយើងមានបញ្ញាផ្សេងផ្សេងច្រើនមុខនៅក្នុងនៅក្នុងខ្លួនយើងឬក្នុងផ្ទះរបស់យើងបាទគួរណាស់ចាំបាច់តែមានបញ្ញាអង្គក្រងនេះមួយសម្រាប់ដាក់នៅក្នុងកន្លែងនៅក្នុងអាសនៈឬក៏ហឹងគ្រូបាស៊ីណានីមួយឬក្នុងបន្តោងសេកណានីមួយដែលយើងពាក់ប្រើប្រាស់បើយើងមិនមានធំសម្រាប់ការឆ្លាក់ទេបាទពុកម៉ែបងប្អូនអាចយកនេះបាទជាផ្នែកមេឃនៃមួយមេឃនៃបញ្ញាបាទមេឃនៃបញ្ញានេះរួចហើយម៉ែបងប្អូនយកបញ្ចុះនៅក្នុងខ្នាយក៏បានបញ្ចុះនៅក្នុងឡតកថាក៏បានឬក៏បញ្ចុះនៅក្នុងបលាំងនៃព្រះអង្គដែលយើងសាងយើងឆ្លាក់យកទៅធ្វើជាបន្តោងអាចបញ្ចុះបានបាទបញ្ចុះនៅក្នុងនឹងបានដោយសារពួកប្រភេទបញ្ញាក្រងនេះពីច្រើនអត់សូវមានធំទេមានដែរមានដើមខ្លះធំប៉ុន្តែបងប្អូនដឹងហើយបញ្ញាក្រងនេះមានបន្លាមានបន្លាស្រួចៗនេះបាទគឺមិនងាយនឹងឡើងទៅយកបានទេបាទភាគច្រើនគឺតលតែប្រលំកាប់ដើមនោះមិនបានយកបានព្រោះដើមនោះគឺបន្លាច្រើនបន្លាវែងវែងហើយច្រើនហើយស្ទើរតែដើមទាំងមូលនោះគឺបន្លាស្ទើរតែពីគល់រហូតដល់ចុងនៃមេឃតម្រងគឺបន្លាមុតហ្មងអញ្ចឹងហើយមិនងាយនឹងមានបញ្ញាទេបាទហើយបញ្ញាមានភាគច្រើនមិនសូវនៅនឹងដើមក្រងគល់គល់ឬកដាលទេពីច្រើនគឺមាននៅចុងនៃដើមអង្គក្រងនេះឯងមាននៅចុងមេឃនោះអញ្ចឹងមិនងាយនឹងការកាត់ទេហើយមិនសូវមានធំទេបាទពីច្រើនគឺមានទូចទូចឯងបាទតូចតូចទេហើយក្នុងការឆ្លាក់តួអង្គផ្សេងៗបាទយើងអាចកាត់យកដុំផ្លោកនេះមកដុំផ្លោកនេះអាចឆ្លាក់បានមួយអង្គអញ្ចឹងទៅឬក៏បើចង់យកធ្វើជាកម្មអីកម្រនឹងមានណាបាទមានបងប្អូនខ្លះគាត់រកបានធំធំបាទក៏រកបានធំធំដែរប៉ុន្តែជាការកម្របាទហើយខ្ញុំបាទជួបនេះគឺតូចតូចទេបាទប៉ុន្តែជាវត្ថុពិសេសហើយសម្រាប់ខ្ញុំបាទព្រោះការដើរជួបដោយផ្ទាល់ខ្លួនឯងនេះកម្រនឹងបានជួបណាជាពិសេសប្រភេទបញ្ញានេះវាមិនសូវមានដុះនៅដើមក្រងបាទដើមរាប់រយដើមអីជួបតាមស្រុកតាមភូមិដែលធ្លាប់ឆ្លងកាត់ការទៅព្រៃថត YouTube ផ្សេងផ្សេងកម្រជួបបាទកម្រជួបនឹងប្រភេទធំធំហើយប្រភេទដើមក្រងដែលមានបញ្ញាបាទមានតែទូចទូចហើយក៏មិនងាយនឹងជួបទៅទៀតបាទហើយវីដេអូមួយនេះគឺមានតែប៉ុណ្្នឹងទេជាការបត់បង្ហាញដល់ពុកម៉ែបងប្អូនពាក់ព័ន្ធជាមួយបញ្ញាដើមក្រងបាទបាទហើយអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដាននិងទស្សនាវីដេអូមួយនេះបាទហើយកុំភ្លេចជួយចុច Subscribe និងសញ្ញាកណ្ដឹងសម្រាប់ Channel YouTube របស់ខ្ញុំបាទផងដើម្បីទទួលបានវីដេអូថ្មីៗនិងរកការផុសភ្លាមៗពុកម៉ែបងប្អូនបាន alert ឃើញមុនគេនៅលើ YouTube របស់បងប្អូនបាទ